កាសូបិនយូស៊ូបិនឃើញសັດក្លាតំណាងឲ្យភាពត្រជាតទុំច្រើនជាងបញ្ហាកើតមានក្នុងជីវិតការបើយូស៊ូបិនឃើញសັດក្លាបើផ្អែកតាមជំនឿសុទ្ធតែចង់បញ្ជាក់ពីអត្តន័យល្អនិងអាក្រក់មកព្រមគ្នាប៉ុន្តែវាក៏អាស្រ័យលើរូបភាពដែលយើងបានឃើញក្នុងសុបិននោះផងដែរ សុបិនឃើញក្លាបាននេថាអំឡុងពេលនេះអ្នកនឹងត្រូវបានចូលវាយនីดำលៅមុខដំណែងចំណែករឿងលុយកាក់នឹងហូរចូលមកដោយសារតែអ្នកប្រឹងរកពេលនេះធម្មពលជីវិតហក់ឡើងខ្លាំងចိုးខិតខំប្រឹងប្រែងបន្តទៀតសុបិនឃើញក្លាខំបញ្ជាក់បានថានៅអំឡុងពេលនេះអ្នកមានឱកាសទទួលបានសំណាងពីភេទផ្ទុយមនុស្សនោះនឹងនាំលៀបសំណាងមកឲ្យយើងផ្ទួនៗជាពិសេស បើបានដាក់តុនប្រកອດជារលូនតែទោះជាយ៉ាងណាក៏ត្រូវពិនិត្យឲ្យបានឥតល្អអន់ផងដែរសុបិនឃើញคล่าកំពង់ដីแหน่បានន័យថាក្នុងអំឡុងពេលនេះបើចង់ធ្វើអអ្វីមួយវាអាចជាឧបសគ្គដែរមករារាំងមិនឲ្យដំណើរការទៅមុខបានល្អប៉ុន្តែយ៉ាងណា ត្រូវព្យាយាមជំនះរាល់បញ្ហានោះនឹងបានជោគជ័យទៅថ្ងៃមុខសុបិនឃើញខ្លួនឯងចង់សម្រាប់ខ្លាបានន័យថាប្រសិនបើនរណាម្នាក់ឈឺរោគសញ្ញាទាំងនោះនឹងប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងមិនថាជាអ្នកឬគ្រូសាសនានោះទេចំពោះលេខសម្ងាត់មានដូចជាលេខ30 34 309 344និង349